ជំរាបសួរអ្នកទាំងអស់គ្នាអូខេនៅថ្ងៃខោនដោននៅថ្ងៃទី 6នេះខ្ញុំកំពុងជួបជាមួយខ្ញុំបាទនៅខេត្តកំពតនៅក្នុងកម្មវិធីខោនដោនរបស់ក្លឹបត្រាហ្គនក្លឹបអូខេហ្នឹងហើយនៅគឺត្រាហ្គនក្លឹបគឺមានចាប់រង្វាន់ជាទូរស័ព្ទដៃមានកម្មវិធីផ្សេងៗជាច្រើនទៀតហើយកំពុងជួបជាមួយនឹងខ្ញុំបាទទាំងអស់គ្នានៅត្រាហ្គនក្លឹបខេត្តកំពតអរគុណច្រើនបាទ